អូញ៉ែនេះខ្ញុំមក review បន្ទប់អ្នកគ្នាវ៉ាវអ្នកគ្នាបន្ទប់នៅនៅទីរីរំកំពង់ស្ពឺទីឃ្លាវ៉ាវអរនេះឥឡូវចាប់ដល់មកមើលត្រែបាទញាក់សាច់អាចដាក់បានគ្នាប្រហែលជា2នាក់មានកន្លែងចែអីអញ្ជុយអញ្ជុយអូអានេះដូចនៅ resort មានមីមានអីទូទឹកចកមានអាវមានបិជើងស៊ឺសែមានទប់ទឹកបាទទប់ទឹកចូលឆែកបាទទប់ទឹកទីអនាម័យខ្ពស់ស៊ឺសែមានទឹកឈូកវ៉ាវតាឈូកអស់នេះនេះវាទប់ស្អាតអ្នកគ្នាទប់ស្អាតហើយធានាមានសុខភាពជាពិសេសមានអឺនេះនេះអ្នកគ្នាមានអឺចាក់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 សិនចាក់ចាក់អ្នកគ្នាហើយចំណែកបើយើងចេញទៅខាងក្រៅវិញទីលានណាធម្មជាតិធម្មជាតិអ្នកគ្នាចេញមកប្រៃសិក្សាអីណាវត្តប្រៃប្រឹក្សាអ្នកគ្នាហើយនេះអាចមកកន្លែងហ្នឹងបានបាទធានាដល់តែស្អាត100%អស់នេះអឺបន្ទាប់ពីឃើញខ្ញុំ review ហើយតែអ្នកគ្នាឲ្យអឺបន្ទាប់នេះប្រហែលលើប្រហែលអ្នកគ្នាតែតែបើខ្ញុំឲ្យបើសិនខ្ញុំមកនៅម្នាក់ឯងដល់2នាក់ខ្ញុំឲ្យ10លេខ10 10លេខ10ឲ្យសារវាស្អាតហើយហើយវាទូចទួសមសម្រាប់អ្នកស៊ីងចរគ្នាយើងអ្នកមានសង្សារទៅណាចង់មិននឹងក៏បានទៅណាក៏បានដែរហើយអានេះខ្ញុំ recommend ឲ្យអ្នកស៊ីងចរមកភ័ក្រ2 2នាក់3នាក់អាចមកនៅបានបាទប្រុសប្រុសអេអាហ្មងអញ្ចឹងអានេះចាំជួបនឹងខ្ញុំនៅវីដេអូក្រោយតែមួយទៅកន្លែងមានកន្លែងញ៉ាំអីនៅកន្លែងកំសាន្តអញ្ចឹងយើងជួបនៅវីដេអូក្រោយ bye bye.